នៅបើចាំចូលតាមខ្ញុំមកគឺចូល Facebook យើងឥឡូវយើងមើលក្នុង Facebook សិនយើងចូលឡើងនេះចូលឡើងហ្នឹងមកហើយយើងអូមក្រមហើយយើងចុចកន្លែង see more នេះណា see more ហ្នឹងអូមកក្រមទៀតមកនេះកន្លែង profile recommend កន្លែងហ្នឹងវាជាប់អីអត់ចឹងនេះអត់អីគឺវាល្អឥឡូវទៅយើងចូលក្នុង page ចូលក្នុង page យើងដូចគ្នាហើយខ្ញុំរក page ចូលមួយ switch ចឹងយើងចូលឡើងហ្នឹងដូចគ្នាចូលឡើងហ្នឹងមកហើយយើងអូមកក្រោមយើងយកកន្លែង see more នេះ see more ហ្នឹងអូតិចមកវានឹងឃើញ profile នេះ page recommend អញ្ចឹងអានេះគឺល្អដែរអត់អីទេបើសិនជាជាប់វានឹងជាប់ជាវីដេអូជាប់ flag ជាប់អីចឹងណា។